បុណ្យខ្លះខ្លះអ្នកខ្លះមិនក៏មិនថ្វាយចង្ហាន់ដែលចង្ហាន់ព្រះផងហើយតើថ្វាយឬមិនថ្វាយតើមានខុសតោះឬទេ គួរធ្វើឬអត់ដូចអាត្មាថានឹងនៅលើយើងយល់ថាម៉េចប្រសិនបើយើងធ្វើទាំងមិនយល់គេចោទទៀតហើយវាសំតែគេចោទហើយដូចគ្នានឹងជនជាតិម្នាក់ដែលគាត់សួរអាត្មាថាក្រែងពពុទ្ធថាអត់ឲ្យជឿលើអ្វីក្រៅខ្លួនឲ្យជឿលើអំពើកម្មរបស់ខ្លួនឲ្យជឿលើបញ្ញារបស់ខ្លួនហេតុអីបានជាពុទ្ធបរិស័ទនៅតែថ្វាយបង្គំបើយើងគិតឲ្យខុសមិនបាច់បូជាគ្រាន់ថ្វាយបង្គំក៏ខុសដែរថ្វាយបង្គំខុសមិនទៅថ្វាយបង្គំសុំសុខសេរីសុខសេរីអត់ត្រូវទេមិនត្រូវទេដុំថ្មហ្នឹងឲ្យសុខសេរីយើងនៅក្នុងការខុសហ្នឹងវាមាន3ស្រេចទៅហើយទី1អញ្ញណੰមិនដឹងគុណជាអ្វីពិតទី2មិច្ឆាញាណੰដឹងខុសដឹងថាព្រះអង្គអស្ចារ្យដែរតែដឹងថាបើថ្វាយបង្គំទៅព្រះអង្គឲ្យសុខខុសការពិតឃើញទេទី3សង្សយ៉ាងសង្ស័យថាព្រះពុទ្ធដឹងមានមែនអត់ផងនៅក្នុងចំណោមនោះមានតែមួយទេគឺសម្មាញាណੰសម្មាញាណੰញាតិញោមពិចារណាតាមពាក្យសូត្រឥតិបិសោភគវរហង្គព្រះរមាភិអង្គនោះព្រះអង្គទ្រង់ជាព្រះរហន្តទ្រង់បរិសុទ្ធវិជាចរណៈសម្បណ្ណោបរិបូរដោយវិជានឹងចរណៈលោកវិទូព្រះអង្គទ្រង់ជ្រាបនៅត្រៃលោកនេះអនុត្តរោប្រសើរលើសមនុស្សទាំងឡាយដោយសិលសមាធិបញ្ញាហើយព្រះអង្គជាបរិសុទ្ធមសារថិព្រះអង្គទូនមាននៅសត្វដែលមានឧបនិស្ស័យយល់អត្តនឹងច្បាស់នឹងសាមញ្ញនឹងសត្ថាទេវមនុស្សសានੰព្រះអង្គជាសាស្តានៃទេវតានិងមនុស្សទាំងឡាយស្អីទៅសាស្តាជាគ្រូជាគ្រូមានន័យថាបង្រៀនស្អីបង្រៀននៅពធទាំងឡាយសម្រាប់អប់រំកាយវិចាចិត្តអញ្ចឹងអ្នកដែលមកថ្វាយបង្គំដែលត្រឹមត្រូវគឺអ្នកដែលស្ដាប់ធម៌យល់យកមកប្រតិបត្តិក្នុងជីវិតបានសេចក្តីសុខពិតប្រាកដថ្វាយបង្គំព្រះអង្គគឺនៅក្នុងការដឹងគុណតើមនុស្សណាដែលអាចដឹងគុណព្រះអង្គបានគឺមនុស្សដែលបានស្ដាប់ធម៌យកធម៌មកប្រតិបត្តិឲ្យបានសេចក្តីសុខទើបដឹងអរគុណព្រះអង្គកើតតែបើសិនជាអត់ចេះធម៌ព្រះអង្គទេមិនដឹងយកស្អីទៅអត់ដឹងគុណព្រះអង្គបើមិនថាព្រះអង្គដែលជួយស្អីផងយល់ទេដូចយើងដឹងគុណនរណាម្នាក់វាទល់ទទួលគុណពីនរណាមិនអញ្ចឹងមែនទេដូចអ្នកដែលដឹងគុណព្រះអង្គអញ្ចឹងណាគឺទល់តែបានទទួលធម្មមរតកយកមកប្រើប្រាស់អញ្ចឹងបានថ្នាក់នឹងវាមាន3គឺបរិយត្តិសិក្សារៀនសូត្រស្ដាប់ឲ្យយល់ហើយយកទៅបដិបត្តិហើយវានឹងបាននៅបដិវេទគឺជាការសម្រេចបាននៅផលនៃការបដិបត្តិដល់តែវាបានតិចអញ្ចឹងមិនដឹងថាត្រូវអរគុណព្រះអង្គមិនទេសឹងតែថាសូម្បីយើងលើករបស់មកពិភពលោកនេះទៅបូជាព្រះអង្គក៏មិនស្មើគុណព្រះអង្គដែរហើយមនុស្សដែលឈានចូលទៅដល់កម្រិតនោះបានគឺទល់តែយកធម៌មកប្រតិបត្តិហើយបានសេចក្តីសុខភាពភ្លឺស្វាងនៅក្នុងជីវិតអញ្ចឹងបានជាអ្នកថ្វាយខ្លួនចំពោះព្រះអង្គសម័យនោះគ្មាននរណាម្នាក់ដែលថ្វាយខ្លួនទាំងអត់ចេះដឹងទេអត់មានទេតែយើងគ្រាន់តែចាស់ហើយដូចផឹកស្រាដូចលេងសំចាស់អាយុ60ហើយដូចជំមុំចូលវត្តប៉ុណ្ណឹងក៏ថ្វាយខ្លួនថាតាមអាចារ្យទៀតគ្មានយល់ស្អីទេថាអញ្ចឹងដូចប្រអន់ពេកប៉ុន្តែមើលទៅអញ្ចឹងមែនហ្នឹងគ្រាន់តែឈប់ស្លាប់សត្វខ្លួនឯងមានប៉ិនបួយមាត់ឲ្យកូនធ្វើរហូតមែនទេអញឈប់ដាក់មួងហើយវើយហើយមើលមិនចាត់ចែងចុះកាលពីសម័យព្រះអង្គមិនកំពុងតែធ្វើខុសយ៉ាងម៉េចក៏ដោយដល់ព្រះអង្គសម្បែងបើផ្ងាភ្ញាក់ខ្លួននឹងភ្លឺច្បាស់ណាស់ព្រះអង្គលះបង់ចោលថ្វាយខ្លួនដោយខ្លួនឯងយល់ទេមិនបានវាភ្ញាក់ថាមកពីវាដឹងហើយដឹងមកពីណាតើមកពីព្រះអង្គប្រាប់អ្នកដល់វាទទួលបានការប្រាប់ពីព្រះអង្គចឹងមិនដឹងគុណព្រះអង្គកើតហើយយើងដឹងគុណព្រះអង្គរាល់ថ្ងៃដឹងប៉ុណ្ណាកាលណាសែនទៅសម្ភាសជាប់មកអាមេរិកទៅអូនិយាយវាដឹងគុណព្រះអង្គនោះហើយហ្នឹងបើមិនជាប់ទេនឹងជេរព្រះអង្គមិនហ្នឹងមែនអត់គិតមើលមានម្នាក់នោះយកហង្សៈទៅថ្វាយព្រះអង្គនៅកន្លែងអាត្មាពី6 7ឆ្នាំមុនយូរដែរអីអាត្មាគ្រាន់បើអីមិនអាត្មាសួរថានឹកឃើញមិនដែរញោមចេះយកហង្សៈមកប្រគេនព្រះអង្គខែមុនកណាបន់ថាឲ្យតែមីនាងពៅកូនកណាសម្ភាសទៅអាមេរិកជាប់កណាថ្វាយហង្សៈព្រះអង្គមួយ ឥឡូវនេះយកមកថ្វាយហើយបានអាត្មាទៅសើចហ្មងអីព្រះអង្គអាត្មាស៊ីឈ្នួលស៊ីឈ្នួលគេពីអង្កលអញ្ចឹងដូចអតីតកូនសិស្សអាត្មាមួយគេមកនៅអាមេរិកអាត្មាស្មានតែគេទៅលេងអាត្មាឬក៏ថាអីទៅជួបគ្នានៅភ្នំពេញដល់សួរចុះឡើងថាគ្រូទាយទៅម៉ាក់ឲ្យទៅស្រោចទឹក7វត្តជិះយន្តហោះអស់រាប់ពាន់ដុល្លារទៅស្រោចទឹកនៅខ្មែរអស់7វត្តអញ្ចឹងទៅឯដឹងថាម៉េចដឹងប្រពន្ធណាគេអញ្ចឹងហ្នឹងហើយទូងអាយ៉ាស់ស្គរទៀតមិនក្រោកផងយល់អត់ហ្នឹងហើយអញ្ចឹងរឿងថ្វាយព្រះអង្គនេះស្រេចនៅលើយើងយើងធ្វើឲ្យខុសក៏បានធ្វើឲ្យត្រូវក៏បាននឹងអញ្ចឹងយើងត្រូវដឹងដែលធ្វើឲ្យត្រូវត្រូវដឹងថាតាំងពីការថ្វាយបង្គំតាំងពីការដាក់ផ្កាតាំងពីការដាក់ទឹកដាក់ចង្ហាន់អីក៏ដោយព្រះពុទ្ធអត់ត្រូវការទេយើងត្រូវដឹងអញ្ចឹងព្រះពុទ្ធអត់នៅចាំទទួលនឹងទេយល់ទេឲ្យវាដឹងច្បាស់ជាម៉េចបានយើងនៅដាក់ផ្កាយើងនៅតែថ្វាយបង្គំគឺដើម្បីបញ្ជាក់នៅសេចក្តីដឹងគុណរបស់យើងតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេប៉ុណ្្នឹងនឹងត្រូវហ៎យល់ទេដាក់អីដាក់ទៅដាក់មៀកដាក់ស្អីដាក់ទៅប៉ុន្តែត្រូវដឹងថាព្រះអង្គអត់មានទទួលទេយល់ទេយល់ទេឲ្យវាដឹងច្បាស់អញ្ចឹងថាព្រះអង្គអត់មានទទួលអីទេហើយព្រះអង្គមានប្រមាណយើងគិតមើលព្រះសម្មាសម្ពុទ្ធមានប្រមាណអង្គបើពិតប្រកបមានប្រមាណអង្គមួយអង្គគត់ហើយព្រះអង្គណាដែលតែដើរទទួលតែតាមវត្តនឹងហត់ងាប់ហើយយើងគិតមើលវត្តមានប្រមាណនៅអាមេរិកផងនៅខ្មែរផងសំបីព្រះអង្គនៅមែនទេណាព្រះអង្គទៅណាព្រះអង្គទទួលតែមួយបាតឆាន់ចប់ហើយព្រះអង្គទៅនៅតាវតឹង3ខែមនុស្សមានដែលបានឃើញព្រះអង្គឯណានឹងនៅមែនទេផងមែនទេហើយចុះព្រះអង្គប្រតិពានហើយមានស្អីទៀតគឺគ្រាន់តែបញ្ជាក់នៅសេចក្តីដឹងគុណតែប៉ុណ្្នឹងទេប៉ុន្តែឲ្យវាលើសនឹងទៅទៀតស្អីគឺបដិបត្តិបូជានៅពេលព្រះអង្គចិត្តបរិណិព្វាននិយាយពីផ្កាធ្លាក់មកពីលើមេឃអាផ្កាមិនធ្លាប់ចេញផ្កាក៏បូជាព្រះអង្គនេះបានព្រះអង្គត្រាស់ជាមួយព្រះអានន្ទថាម៉េចមនាលអានន្ទតថាគតមិនបានឈ្មោះថាបរិស័ទបូជាដោយគ្រឿងសក្ការៈខាងក្រៅនេះទេព្រោះអ្វីៗទាំងអស់ហ្នឹងមិនមែនបំណងព្រះអង្គទេបំណងព្រះអង្គដែលទៅខំស្វែងរកធម៌ហ្នឹងគឺយកធម៌មកសម្ដែងប្រាប់យើងចុះស្អីទៅដែលថាបូជាតថាគតដោយល្អមនាលអានន្ទលុះតែភិក្ខុភិក្ខុនីឧបាសកឧបាសិកានាំគ្នាសិក្សានៅធម៌ដែលតថាគតសម្ដែងហើយនឹងដោយល្អរៀនឲ្យយល់ហើយនាំគ្នាប្រតិបត្តិដោយសេចក្តីកោតក្រែងនោះឈ្មោះថាជាការបូជាតថាគតដោយបដិបត្តិបូជាជាបូជាដ៏ឧត្តមឧទាហរណ៍ថាញាតិញោមមានកូនចុះកូនជាទីស្រឡាញ់របស់ញាតិញោមគឺកូនណាដែលស្ដាប់បង្កប់មែនទេបើកូននឹងដើរទៅឆក់ប្លន់គេដើរចាប់រំលោភគេយូរយូរលួចលុយគេបាន1000មកឲ្យញាតិញោមសប្បាយចិត្តអត់មិនសប្បាយចិត្តទេឲ្យស្អីក៏អត់សប្បាយចិត្តដែរបើកូននឹងជាមនុស្សអាក្រក់ទៅហើយនោះតែបើកូនស្ដាប់បង្កប់ដំបូន្មានដោយល្អនេះហើយគឺជាបំណងដែលយើងចង់បានមែនទេកូនចៅព្រះអង្គដូចគ្នាកាលណាព្រះអង្គសម្ដែងប្រាប់រៀនឲ្យចេះដឹងហើយគោរពនៅឱវាទរបស់ព្រះអង្គនោះហើយជាការបូជាព្រះអង្គពិតប្រាកដមែនមែននឹងអញ្ចឹងការបូជាចង្ហាន់នេះធ្វើក៏បានមិនធ្វើក៏បានប៉ុន្តែធ្វើក៏បាននឹងឲ្យយល់តាំងពីដាក់ផ្កានឹងក៏ដោយតែបើដាក់នឹងសុំនេះសុំនោះអាហ្នឹងហើយខុសដាក់ឲ្យល្អដាក់ឲ្យវាសមគួរបូជាគុណព្រះអង្គអត់អីទេកំពុងនិយាយហ្នឹងណាយល់អត់ឲ្យតែយើងយល់ដាក់ស្អីដាក់ទៅដាក់ដល់មាសទៀតក៏ដាក់ទៅមិនអីទេយល់ទេឲ្យតែយល់ថាព្រះអង្គអត់មាននៅតំណឹងទេព្រះអង្គអត់មានទទួលទេតែជាការសម្ដែងទឹកចិត្តរបស់យើងយល់ទេតែប៉ុណ្្នឹងឯងអញ្ចឹងបើយើងដឹងគុណព្រះអង្គពិតប្រាកដឈប់សុំពីព្រះអង្គហើយអ្នកដែលដឹងគុណឪពុកម្ដាយពិតប្រាកដដូចមកលើកឧទាហរណ៍ថានៅពេលដែលយើងដឹងពេលម្ដាយឪពុកយើងចាស់ទៅយើងយកបាយយកសម្លទៅជូនគាត់យើងអត់ទាមទារអីពីគាត់ទៀតទេ មិនជូនបាយមកសម្លមួយចានម៉ែម៉ែខ្ញុំជូនបាយម៉ែម៉ែឲ្យខ្ញុំ50ដុល្លារមកម៉ែដឹងទេអាហ្នឹងដឹងទេគឺធ្វើយ៉ាងណាឲ្យតែគាត់បានសុខមិនចឹងព្រោះអីព្រោះយើងទទួលពីគាត់គ្រប់គ្រាន់ហើយយើងបានជីវិតរស់នៅដល់ប៉ុណ្ណេះហើយគឺដល់ពេលវេលាដែលយើងបូជាគាត់វិញហើយអញ្ចេះនេះទៅឈ្មោះថាជាការដឹងគុណពិតប្រាកដយ៉ាងណាមិញថ្វាយគុំព្រះអង្គចឹងដែរបើសិនជាថ្វាយនៅតែសុំមានន័យថាយើងគ្មានតន់បានស្អីទេមានន័យថាព្រះអង្គឲ្យយើងមិនតន់គ្រប់មែនអត់មែនអត់ស្អីស្អីគាត់ថាឲ្យផ្កាម៉ូតូសុំនេះឲ្យផ្កាម៉ូតូសុំនោះដុតធូបមកសរសៃសុំនេះអីក៏សុំអីសុំម៉េចមែនទេហ្នឹងសុំនេះសុំញាតិញោមអញ្ចឹងការបូជាមើលទៅដូចគ្នាប៉ុន្តែយើងត្រូវយល់អំពីអត្ថន័យនៅស្រីលង្កាគឺមានវិធីគេមួយគេបូជាផ្កាឈូកគេកាច់ឲ្យចាយយើងដាក់ទាំងកំពុំណាយើងអត់មានអត្ថន័យអីទេគេមានអត្ថន័យបានជាគេកាច់ផ្កាឈូកនឹងឲ្យចាយគេតំណាងឲ្យរូបរាងកាយរបស់គេថារូបរាងកាយរបស់គេបន្តិចទៅវានឹងចាយវាសពូនដូចជាផ្កាឈូកនឹងអញ្ចឹងមានន័យល្អណាស់គេបូជាដែរតែគេបូជាដោយមានអត្ថន័យគេដុតធូបដែរគេមានអត្ថន័យរបស់គេទៀតគេយកធូបក្រអូបយកទៅបូជាធូបនេះគេដឹងថាមិនបានដល់ព្រះអង្គទេប៉ុន្តែសិលគឺជាគ្រឿងក្រអូបមួយយ៉ាងដែលព្រះអង្គសម្ដែងថាសីលង្កន្ធោអនុត្តរោសិលជាគ្រឿងក្រអូបដ៏អស្ចារ្យដូច្នេះការបូជាធូបមួយដើមដែលមានក្លិនក្រអូបនេះគឺតំណាងប្រាប់ព្រះអង្គថាខ្ញុំបានរក្សាសិលហើយឃើញទេមានអត្ថន័យល្អរបស់គេឯងនេះដុតសុំរហូតហ៎អគេអុចបតិគេអត់មានប្រាថ្នាអ្វីទេជាតំណាងថាហើយគេអុចទៅពេលយប់ហ្នឹងតំណាងថាម៉េចជាធម្មតាយប់ងងឹតមកពីខ្វះពន្លឺកាលណាត្រូលបតិវាត្រូវភ្លឺយ៉ាងណាមិញក្នុងខណ្ឌនេះកាលណាខ្វះបញ្ញាវាត្រូវតែងងឹតដូច្នេះប្រតិគឺតំណាងឲ្យបញ្ញាគេដុតមានន័យរបស់គេអញ្ចឹងដុតដូចគ្នាប៉ុន្តែសួរយើងដុតដើម្បីអីយល់ទេយល់ថាម៉េចទៅ។